ចាជាដំបូងនាងខ្ញុំសូមអរលំកាយថ្វាយបង្គំដល់ព្រះតេជគុណគុណម្ចាស់គ្រប់ព្រះអង្គចាសូមក្រាបជម្រាបសួរទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនទាំងអស់ចាដែលបានអញ្ជើញចូលរួមពិធីប្រកាសលទ្ធផលខេមរៈភាសាខ្មែរឆ្នាំ2026នៅវត្តសិរីរតនវង្សបឹងតុងចានៅពេលនេះសូមរីករាយស្ដាប់កំសាន្តជាមួយនឹងខ្ញុំតាមរយៈបទដែលមានចំណងជើងរួមគ្នាថែអក្សរខ្មែរចាសូមរីករាយស្ដាប់កំសាន្តដោយមេត្រីចាហើយក៏សូមក្រុមអញ្ជើញបងប្អូនក្រុមរាំប្រចាំវត្តបឹងតុងចាសូមក្រុមអញ្ជើញឡើងរាំឲ្យបានសប្បាយទាំងអស់គ្នាផងចា វិញស្មកាលបីខែពួកយើងហោហែនាំគ្នាទៅវត្តប្រិតព្រៀនកុំភ្លន់គ្នាយើងរៀនអង្សរខ្មែរត្រូវតែក្មីក្មៀតប្រឹងប្រែងកុំឃ្លាតរួមរក្សាថែវប្បធម៌ពីគេគឺអង្សរខ្មែរតំណាងជាតិសាសន៍ អង្សរសង្ឃជាតិយើងមានឈ្មោះត្ងំត្កាងរុងរឿងខ្លាំងណាស់កុំឲ្យប្រន់ប្រាំងអក្សរខ្មែរប្រែជាសាបសូន្យឈ្មោះជាខេមរាព្យាយាមសិក្សាការពារមមួនខំប្រឹងថែធួនឲ្យបានទួនទួនព្រោះយើងកូនខ្មែរ វិញស្មកាលបីខែពួកយើងហោហែនាំគ្នាទៅវត្តប្រិតព្រៀនកុំភ្លន់គ្នាយើងអើយរៀនអង្សរខ្មែរត្រូវតែក្មីក្មៀតប្រឹងប្រែងកុំឃ្លាតរួមរក្សាថែវប្បធម៌ពីគេគឺអង្សរខ្មែរតំណាងជាតិសាសន៍ អង្សរសង្ឃជាតិយើងមានឈ្មោះត្ងំត្កាងរុងរឿងខ្លាំងណាស់កុំឲ្យប្រន់ប្រាំងអក្សរខ្មែរប្រែជាសាបសូន្យឈ្មោះជាខេមរាព្យាយាមសិក្សាការពារមមួនខំប្រឹងថែធួនឲ្យបានទួនទួនព្រោះយើងកូនខ្មែរ